ពីមានអតិពលបនៃក្តីស្រឡាញ់ដែលយុវវ័យនិយមឲ្យផ្កាគ្នាថាជាបនសងសាធ្វើឲ្យយុវតីម្នាក់អាយុ15ឆ្នាំឈ្មោះវតីធ្លាក់ក្នុងអន្លង់ស្នេហាត្រូវបានសងសានាំដល់លេងផ្លេចផ្ទះផ្លេចការរៀនសូត្រឆ្លក់វងវែងនៅការសប្បាយរហូតដល់ផឹកគ្រឿងស្រវឹងនិងសេពគ្រឿងញៀនទៀតផងក្រោយពីដើរលេងតាមក្លឹបកំសាន្តនៅភ្នំពេញ មិត្តប្រុសរបស់នាងបាននាំដល់លេងរហូតដល់កំពង់សោមកែបកំពតនិងចុងក្រោយទៅដល់សៀមរាបទៀតផងឋិតក្នុងសម្លៀកបំពាក់ខាច់លើខាច់ក្រោមសក់ពណ៌ក្រហមដូចសក់ពូតនាងជាក្មេងស្រីមានចរិតងក់ងុលច្រើនជាមួយសងសាដែលនិយមជិះម៉ូតូធំសក់ក្រហមចុះក្រវិលមកខាង សាក់រូបលើស្មាបានជិះម៉ូតូអបចង្កេះគ្នាយ៉ាងស្និទ្ធព្រលឹមស្រាងស្រាងពួកគេបានចាក់ចេញពីខេត្តសៀមរាបពុំសូវមានអារម្មណ៍ល្អនឹងគ្នាសោះព្រោះយប់មិញបរោះនេះបានលើកទូរស័ព្ទនិយាយជាមួយមិត្តស្រីរបស់គេផ្សេងទៀតជាហោហែធ្វើឲ្យនាងខឹងប្រច័ណ្ឌហើយឆ្លុះគ្នាស្ទើរពេញមួយយប់នៅតាមផ្លូវមិនថាកន្លែងឈប់ឬញ៉ាំអាហារនោះទេនាងរអ៊ូខឹងបរោះនោះរហូត លោកមកដល់ខេត្តកំពង់ធំក៏ឈប់សម្រាកនៅកន្លែងមួយហើយបានជជែកគ្នាអស់មួយស្របនាងនិយាយទាំងក្តៅក្រហាយទៅកាន់បរិះនោះថាបងដឹងទេពេលនេះខ្ញុំមានកូនជាង2ខែមកហើយហេតុអ្វីក៏បងនៅតែតាក់ទងពួកស្រីស្រីអស់នោះទៀតចុះរឿងយើងបងគិតយ៉ាងម៉េចបរិះនោះតបវិញថាឲ្យបងធ្វើយ៉ាងម៉េច បើយើងនៅក្មេងៗរៀនមិនទាន់ទាំងចប់ថ្នាក់ផងនោះទៅរកការងារណាធ្វើបានចំណែកស្រីៗទាំងនោះសុទ្ធតែជាមិត្តភក្តិរាប់អានគ្នាធម្មតាតែប៉ុណ្ណោះនាងសួរបន្តទៀតថាមិត្តភក្តិធម្មតាដូចជាខ្ញុំដែរមែនទេដោយសារតែពួកគេនៅក្មេងពុំសូវចេះពិចារណាដូចគ្នាធ្វើឲ្យការជជែកគ្នានេះក្លាយជាជម្លោះយ៉ាងធំ ពេលនោះនាងខឹងសង្សារកាន់តែខ្លាំងឡើងៗធ្វើឲ្យនាងក្រវែងមួកចោលរត់ឆ្លងថ្នល់ដោយមិនបានមើលឆ្វេងស្ដាំស្រាប់តែឡានតាក់ស៊ីបើកលឿនដូចព្យុះមកដល់បុកនាងប៉ាងខ្ទាតជាង 10 ម៉ែត្រប្រកែកស្លាប់មួយរំពេចឯនាងមិនបានបោះអង្គក៏ជួយលើកបួនបន្ថែមបើករត់បាត់ស្រមោលបរោះនោះឃើញសង្សារស្លាប់សស្រស់បែបនេះប្រែជាស្រលាំងកាំងហើយភ័យនឹងកំហុសខ្លួនផង កំពុងជិះម៉ូតូបើកចេញទាំងផាត់ភ័យមកភ្នំពេញវិញទុកឲ្យខ្មោចនាងតីនៅស្លាប់ស្ដោស្ដឹងក្បែរទ្រុងផ្លូវមុខច្រកចូលផ្ទះអាចារ្យភ្លុកម្នាក់តាអាចារ្យភ្លុកមានអាយុប្រមាណជាង60ឆ្នាំគាត់ជាបរិសុទ្ធពោះម៉ាយរស់នៅតែម្នាក់ឯងក្រោយពីត្រឡប់មកពីវត្តវិញគាត់ឃើញអ្នកស្រុកឈរមើលអ៊ូអ៊ូក្បែរថ្នល់ គាត់ក៏ដើរទៅឈ្ងោកមើលចិត្តទើបដឹងថាមានស្រីជំទង់ម្នាក់ទើបតែនឹងស្លាប់ថ្មីៗឃើញដូច្នេះគាត់លន់មាត់ថាពុតធូអើយមិនគួរមកស្លាប់ទាំងក្មេងខ្ចីយ៉ាងនេះសោះដោយខ្លួនជាអាចារ្យខ្មោចស្រាប់ហើយអាណិតដល់ខ្មោចអាណាថាផងថែមទាំងមិនដឹងពីអត្តសញ្ញាណមកពីណាគាត់ក៏សម្រេចចិត្តឲ្យអ្នកស្រុកជួយសែងសាកសពមកដាក់នៅផ្ទះគាត់ដើម្បីរៀបពិធីបូជាសពឲ្យនាង គាត់ក៏យកក្រណាត់សមកគ្របពីលើសពហើយយកដៃទាញត្របកភ្នែកឲ្យបិទប្រភ្នែករបស់នាងនៅបាក់ក្រឡោតទឹកមុខស្រស់ញញឹមនៅឡើយតែនាយមានអែងថាមើលចុះសាច់នៅក្តៅអ៊ុនអ៊ុននៅឡើយនាងអើយនាងស្លាប់ទាំងបិទភ្នែកមិនចិត្តហេតុអ្វីក៏ឲ្យឡានបុកស្លាប់អ៊ីចឹងតែអាចារ្យបានបូជាសពឲ្យនាងនៅខាងក្រោយផ្ទះរបស់គាត់ អ្នកភូមិនៅក្បែរផ្ទះអាចារ្យមានអារម្មណ៍ខ្លាចខ្មោចនាងគ្រប់គ្រប់គ្នាព្រោះនាងជាខ្មោចតៃហោង 7 ថ្ងៃក្រោយមកនៅពេលរាត្រីអាចារ្យម្នាក់នេះអុចចង្កៀងផ្លុងៗសម្រាប់នៅមាត់ទ្វារព្រោះក្តៅស្អុះពេកគាត់ពុំដែលមានភ្លើងអគ្គិសនីប្រើទេប៉ុន្តែពេលខ្លះអ្នកជិតខាងឃើញបងអួយផ្ទះគាត់បើកចំហមានពន្លឺភ្លើងភ្លឺពេញផ្ទះ
ថែមទាំងលីបတ်ចម្រៀងស្ទាវស្ទាវទៀតផងពេលប្រលប់ខ្លះអ្នកស្រុកដើរកាត់គេឃើញមានស្រីជំទង់ម្នាក់អង្គុយសំគប់នៅវត្តវាធ្វើឲ្យពួកគេព្រឺក្បាលខ្ញាក់ខ្ញាក់ហើយជួនកាលគេឮសំឡេងដំថ្មគប់ក្តុងក្តាំងក្តុងក្តាំងរកមូលហេតុមិនឃើញមានយប់ខ្លះនៅពាក់កណ្ដាលអាត្រៀតគេឮសំឡេងមនុស្សស្រីបំពេកូនល្វើយល្វើយយ៉ាងគ្រលួចធ្វើឲ្យស្កែលូពេញមួយយប់តាអាចារ្យទោះជាគេប្រាប់តតគ្នាថាផ្ទះគាត់មានខ្មោចលងក៏ដោយក៏គាត់មិនជឿគេដែរព្រោះរយយប់គាត់សម្រានម្នាក់ឯងមិនដែលឃើញអ្វីខុសប្លែកពីធម្មតាឡើយតែមានយប់មួយក្រោយពីតាអាចារ្យមកពីបុណ្យខ្មោចគេវិញគាត់សម្រានទាំងយកដៃកងថ្ងាស់ព្រោះអស់កម្លាំងខ្លាំងពេកមិនទាន់ទាំងថ្មិចភ្នែកផងគាត់ក៏សម្លឹងមើលទៅលើធ្នឹមផ្ទះគាត់គាត់ក៏ឃើញខ្មោចនាងអង្គុយសំយងជើងលៀនអណ្ដាតចិត្តដល់រនាបភ្នែកប៉ិនប៉ិនពងមាន់បែបលៀនលៀនមានហូរឈាមមកផងភ្លាមនោះតាបាននិយាយទៅកាន់នាងយ៉ាងប្រងើយថានាងអើយអើយនាងកុំលេងសើចជាមួយតាតាដេកកំដរខ្មោចស្ទើរតែរយប់តាមិនចេះខ្លាចខ្មោចទេខ្មោចនាងនោះទោះជាខំបញ្ចេញអាកប្បកិរិយាយ៉ាងណាក៏តាមិនខ្លាចនាងដែរទាល់តម្រេះខ្មោចនាងតៃក៏បានប្រែរូបរាងយ៉ាងស្រស់ស្អាតមានក្លិនក្រអូបមកអង្គុយចុងជើងតារយយកដៃកេះជើងតាជាញយញយតាអាចារ្យប្រាប់នាងថាកុំឆាឆៅតាតាងងុយដេកណាតាបានបូជាសពឲ្យនាងហើយមកដេចក៏នាងរមិលគុណតាយ៉ាងនេះភ្លាមនោះនាងតបវិញដោយសំឡេងមួយមួយថាតាយកខ្ញុំធ្វើជាសង្សារទៅតានិយាយលេងថាចុះមានទៅស្អីតាពោះម៉ៃស្រាប់ហើយតានិយាយបណ្ដាគាត់ងើបអង្គុយបណ្ដានាងបន្តទៀតថាខ្ញុំយកសង្សារស្ទាវបានត្រឹមតែជឿចាប់រត់ចោលឪពុកម្ដាយបាត់បង់ទាំងការសិក្សាដល់ពេលខ្ញុំស្លាប់ទៅសម្បីទៅរូបខ្ញុំក៏គេមិនមើលផងឲ្យខ្ញុំខ្លាចជាខ្មោចអនាថាពេលនេះខ្ញុំចង់ស្រឡាញ់មនុស្សចាស់វិញម្ដងចាប់តាំងពីពេលនោះមកអ្នកចិត្តខាងតែងតែឮតាអាចារ្យជជែកគ្នាចាប់ពីពាក់កណ្ដាលអាត្រៀតឡើងទៅគេឮតានិយាយរងំរងំម្នាក់ឯងជួនកាលគេឮសំឡេងមនុស្សស្រីសន្ទនាជាមួយតាយ៉ាងល្អល្អឿនជាទីបំផុតអ្នកស្រុកបានយករឿងនេះទៅប្រាប់កូនរបស់គាត់ដែលរស់នៅភូមិក្បែរនោះពួកគេបានបញ្ជូនកូនកំឡោះ3នាក់មកឃ្លាំមើលតើឪពុករបស់ខ្លួនពិតជាមានស្រីដូចគេថាមែនឬអត់ពេលរំលងអាត្រៀតកំឡោះទាំង3បានទៅលួចមើលនៅក្បែរផ្ទះជីតារបស់គេពេលនោះពួកគេក៏បានឮតានិយាយគ្នាជាមួយមនុស្សស្រីមែនកំឡោះទី1បានលួចមើលតាតាមចន្លោះជញ្ជាំងគេពុំឃើញមានអ្វីក្រៅពីចង្កៀងផ្លុងផ្លុងមួយនោះឡើយនឹងឃើញតាអង្គុយនិយាយឆ្កាដៃឆ្កាជើងម្នាក់ឯងហើយខ្សឹបប្រាប់ប្អូនៗថាតានិយាយតែម្នាក់ឯងហ្នឹងកំឡោះទី2រុលអើតមើលក៏ឃើញតាកំពុងកៀកកើយជាមួយស្រីក្មេងដ៏ស្រស់ស្អាតគេខ្សឹបតិចតិចប្រាប់បងប្អូនគេថាតាមានស្រីខ្ចីញញវើយបរិទី3តបថាវាមិនដាល់ហើយក៏ខំអើតក៏តាមចន្លោះជញ្ជាំងក៏ឃើញតាកំពុងតែកៀកកាយអបថើបខ្មោចស្រីដែលមានភ្នែកក្រហមថ្លែចេញនឹងកៅស្រួយស្រួយសក់វែងអន្លាយមុខមាត់ជាខ្មោចព្រៃគួរឲ្យខ្លាចគេស្រែកភ្លាត់សំឡេងខ្មោចខ្មោចលោកតាស្រឡាញ់ខ្មោចហើយក៏នាំគ្នារត់ទាំងពលឹងចុងសក់ផើលដល់តាអាចារ្យដែលកំពុងតែមានសេចក្តីសុខបើទ្វារចេញមករឧថាយីអាក្មេងអស់នេះពិតជារំខានមែនហើយក៏ទាញទ្វារបិទវិញលុះរំលងបាន2-3ថ្ងៃមានឡានដឹកដំឡូងមកដល់ខេត្តកំពង់ធំបានខូចនៅត្រង់ចំណុចខ្មោចនាងតៃស្លាប់ដោយមានភ្លៀងធ្លាក់តិចតិចផងនៅក្នុងឡាននោះមានប្រសង2អង្គជាអ្នករួមដំណើរបានទៅសុំផ្ទះតាអាចារ្យសម្រាប់មួយយប់តាសួរប្រសង្ឃថាបដិជគុណនិមន្តមកទាំងយប់មានកាយដែរអាត្មាសុំស្នាក់នៅមួយយប់ព្រោះឡាននោះវាខូចបដិជគុណនិមន្តមកពីណាព
ពួកអាត្មានិមន្តមកពីស្ទឹងសែនខកឡានក៏បានជិះឡានដឹកដំឡូងមកព្រោះប្រញាប់ប្រឡងស្អាតអាត្មាស្នាក់នៅវត្តលង្ការនិមន្តមកលេងផ្ទះញោមស្រីហើយចឹងខ្ញុំប្រកាសណារៀបចំកន្លែងប្រគេននិមន្តសង្ឃប៉ុន្តែយប់នេះខ្ញុំប្រកាសណាមិននៅផ្ទះទេព្រោះរវល់តែបន់សពតែអាចារ្យរៀបចំកន្ទេលខ្នើយភួយឲ្យព្រះសង្ឃហើយក៏ចេញទៅបាត់ នៅយប់នោះភិក្ខុទាំងពីរអង្គនេះរវល់តែទូរស័ព្ទមិនចេះចប់ម្ដងឮសន្ទនាជាមួយម្នាក់នេះម្ដងឮសន្ទនាជាមួយអ្នកនោះសុទ្ធតែជាញោមធម៌ស្រីមិនចេះអាចរហូតដល់ម៉ោង 1 រំលងអធ្រាត្រទើបចប់ភិក្ខុទាំងពីរអង្គទើបតែសឹងបានរលីវរលីវសម្ដែងទូរស័ព្ទមួយបានរោឡើងចំទូរស័ព្ទភិក្ខុរូបស្រស់ដែលសម្បូរខាងវោហារ ឥឡូវលោកបងជម្រាបសួរអាត្មាណាស់លោកបងសឹងលោកហើយឬនៅសឹងលោកឯណាបើទៅតែសងំមកមិនតិចញោមក៏ទេមកបើលោកបងមិនចង់អុយគេរំខានមកដេចក៏មិនបិទទូរស័ព្ទមុនពេលសឹងចាស់ញោមទេមករត់ណាស់ណាចាឡំលេខទេដឹងញោមឈ្មោះអីចុះហេតុអ្វីបានជាស្គាល់លេខអាត្មាអាត្មាមិនដែលស្គាល់សម្លេងនេះទេខ្ញុំប្រកាសណានៅចិត្តនេះនៅឯណាអាត្មាមិនឃើញទេ នៅខាងលើនឹងពេលនោះភិក្ខុខំងើយទៅលើធ្នឹមក៏ឃើញខ្មោចនាងអង្គុយនិយាយទូរស័ព្ទមានតែលលាក្បាលកែចោវែងវែងទម្លាក់សក់ចុះមកក្រោមភិក្ខុអង្គនោះស្រែកពុទ្ធោពុទ្ធោខ្មោចលងភ្ញាក់ផ្អើលរត់ស្ទើររបូតស្បង់ចៃពោះទាំងពីរអង្គក្រោយពីមានការភ្ញាក់ផ្អើលខ្មោចលងប្រសងរួច លោកមេឃុំជាមួយនឹងពជាពរដ្ឋព្រមទាំងគណៈកម្មការវត្តសម្រេចរុះរើផ្ទះតាអាចារ្យភ្លុកទៅធ្វើជាកុតលោកនៅឯវត្តវិញរួចនាំគ្នាធ្វើបុណ្យបង្សុកូលឧទ្ទិសកុសលជូនទៅវិញ្ញាណខ្មោចនឹងតៃឲ្យទៅចាប់ជាតិឈប់វល់វល់នៅទីនេះទៀតរីឯតាអាចារ្យក៏ទៅនៅវត្តរសាសិលទៀនធ្វើជាតាជីជាមួយព្រះសង្ឃរហូតតទៅ